ជម្រាបសួរបងប្អូន YouTube ទាំងអស់គ្នាដែលជាមិត្តភក្តិ YouTube ណាខ្ញុំ Michael Mark ហើយមកសារជាថ្មីម្ដងទៀតហើយថតផ្កាសក់ពូតហ្នឹងហើយដើមកធំធេងដើម្បីចែកជូនដល់បងប្អូនយើងទៅមើលហើយយើងមើលឃើញថាវាស្រស់វាស្អាតនិងរាប់បានប៉ុណ្ណេះគឺមានការខិតខំព្យាយាមយ៉ាងច្រើនណាធានបទថ្ងៃនេះគឺលើកយកមក អំពីសេចក្តីព្យាយាមនិងផលរបស់សេចក្តីព្យាយាមហើយបងប្អូនទាំងអស់គ្នាខ្ញុំនឹងបញ្ចាំងឲ្យមើលទាំងអស់គ្នាបងប្អូនឃើញដើមវាទេហ្នឹងហើយដើមវាធំល្មមហើយមើលគល់វាហ្នឹងហើយជិតប៉ុនកជើងហើយប៉ុនកជើងធំជាងកជើងតិចបងប្អូនមើលភាពរីកចម្រើនលូតលាស់របស់ đam chư nó hay miền thiêng miền lộc thông lõ hay nâng miền ở ca sầm giống cho máu bọc cọp tự đào lộc dạng sạp mình tên sạp hay cua chỉ ti rì rì chỉ cua rục cái chiết này nè đào xa thì cái đấy chiêm được bao rục cái chiết này ហើយបងប្អូនយើងធ្វើYouTube ទាំងអស់គ្នាបើប្រះចាក់ក្នុងការយល់ដឹងហើយគឺដូចជាគ្រឹះដែលវាចាក់អត់មមការណាយើងធ្វើផ្ទះខ្វះនៅចំណេះដឹងបទពិសោធន៍គឺខ្ចល់មកបាក់ទៅលបាក់ផ្ទះយើងអស់ហើយវិភាគច្រើនគឺយើងត្រូវមានចំណេះដឹងបទពិសោធន៍សិក្សារៀនសូត្រគឺថាយល់ការយល់ដឹងដូចជាដើមឈើនេះអញ្ចឹងហើយដំបូងវាជាគ្រាប់ទេជាគ្រាប់បានវាដុះលូត មួយឆ្នាំតិចម្ដងតិចម្ដងហើយក្នុងរដូវតើបួនបងប្អូនដឹងស្រាប់ហើយរដូវទាំងបួនមិនអាចលូតលាស់បានគ្រប់ពេលគ្រប់វេលាទេគឺថានៅពេលដែររដូវយើងចាប់ផ្ដើមពីរដូវស្ព្រីងរដូវស្លឹកជាលាស់នៅពេលដែលឱកាសតែមួយគត់ដែលអាចរីកចម្រើនបាននៃដើមឈើទាំងអស់នេះដែលអាចបញ្ចេញនៅផ្កាដ៏ល្អឲ្យយើងឃើញនេះគឺនៅតែ3ខែទេគឺគាត់អាច បញ្ចេញនៅសัญลักษณ์ត្រួយនេះលូតលាស់គ្នាសัญลักษณ์ត្រួយលូតលាស់ដើមនិងផ្កាហើយនឹងផ្លែអញ្ចឹងបានត្រូវពេលវេលារបស់គាត់ហើយនឹងបន្ទាប់មកទៅដល់ខែស្លឹកឈើជ្រុះគឺនៅខែរុះរោយហើយស្លឹកទាំងអស់នេះដើមឈើទាំងអស់នេះក៏មិនអាចប្រកែកបានហើយយើងត្រូវទទួលស្គាល់នឹងការពិតហើយដើមឈើទទួលស្គាល់ហ្នឹងហើយ ប៉ុន្តែយើងក៏ត្រូវតារៀនសិក្សាអំពីរុក្ខជាតិទាំងអស់នេះហើយយើងទទួលស្គាល់នៅការពិតដូចគ្នាហើយនៅដល់ពេលបីខែត្រូវជំរុះស្លឹកឲ្យអស់មានន័យថារបស់ដែលចាស់ដូចជាយើងកំណត់ចាស់ត្រូវជំរុះចោលឲ្យអស់ហ្នឹងហើយជំរុះចោលដើម្បីចាប់ផ្ដើមជាថ្មីនៅពេលរដូវត្រជាក់ដើមឈើទាំងអស់នេះបានជ្រុះស្លឹកអស់ហើយ ដើមឈើទាំងអស់នេះបានប្រឹងរក្សានៅធម្មពលដែលមានដើម្បីរក្សាការពារចំពោះតិចណាគឺកម្លាំងនឹងគឺថាយើងនៅពេលដែលយើងជួបនៅភ័យអន្តរាយឧបសគ្គទាំងអស់គឺយើងត្រូវតាំងចិត្តឲ្យមាំនឹងហើយជម្រុះមុននឹងជួបឧបសគ្គឆ្លងកាត់យើងត្រូវតែមានអារម្មណ៍ថាជួបហើយហើយយើងត្រូវជម្រុះស្លឹកចោល ជម្រុះនៅគំនិតដែលនាំអវិជ្ជមានចោលទាំងអស់ហើយនឹងយើងរក្សាគោលជំហរគឺមានអារម្មណ៍ស្ងប់ស្ងាត់ដូចជាសមាធិសិក្សានឹងហើយចឹងបានខ្ញុំថាគ្រឹះស្ថាននៃការស្វែងយល់ការយល់ដឹងគឺនាំឲ្យយើងជោគជ័យដូចជាដើមឈើនៅខែត្រជាក់ចឹងគឺมันមានលូតលាស់ទេมันមានជ្រុះស្លឹកទេជម្រុះអស់ហើយគឺដើមឈើទាំងអស់នេះគឺវានៅ ការពារនៅលំនឹងរបស់ខ្លួនធ្វើម៉េចកុំឲ្យតែស្លាប់ណាដល់ពេលខែស្ព្រីងមកវិញមកដល់ខែស្ព្រីងវិញគឺដើមឈើនេះបាននៅឱកាសក្នុងការលូតលាស់សัญลักษณ์ជាមុនហើយនឹងពង្រីកនៅដើមហើយនឹងចេញនៅផ្កាចេញនៅផ្កាហើយចេញនៅផ្លែ នៅពេលដែល លូតលាស់
pinh tùm hơn.